បងប្អូននេះដែរគឺជាទិដ្ឋភាពដែលបងប្អូនលោកជាលោកតាបានមកចូលរួមនៅក្នុងកម្មវិធីបុណ្យឆ្លងស្ពានបុរាណនៅវត្តសុទ្ធណាបងប្អូនហើយបើតាមរបាយការណ៍ដែលព្រះអង្គធម្មវណ្ណវិស័យច័ន្ទមณีមានសង្ឃដីកាពុទ្ធបរិស័ទដែលបានមកចូលរួមនៅក្នុងថ្ងៃទី21ខែមេសាឆ្នាំ2024នេះគឺមានជិតរហូតដល់ទៅ200,000នាក់បងប្អូនក្នុងពិធីបុណ្យឆ្លងស្ពានកាលពីថ្ងៃទី21ខែមេសាឆ្នាំ2024នេះណាបងប្អូនអញ្ចឹងហើយបងសូមបងប្អូនទៅស្ដាប់នៅព្រះអង្គមានសង្ឃដីកាដូចតទៅត្រឹមម៉ោង5របាយការណ៍ប្រជាពលរដ្ឋបានចូលរួមត្រឹមម៉ោង5ល្ងាច160,000នាក់ហើយនៅយុគមិញមិនក្រោម20,000ទៀតអាហ្នឹងចាប់ពីម៉ោង5មកស្មើនៅជួបដល់ម៉ោង9យុគម៉ោង10កន្លះគឺនៅប្រហែលជា20,000ទៀតអញ្ចឹងខុសត្រូវតែទួច200,000ម្សិលមិញតាំងពីព្រឹកមកបើសិនជាថ្ងៃនេះបានក្បែរ100,000ទៀតបដំប្រសងជាមួយសៀមរាបអង្កលថ្ងៃ22ហ៎ថ្ងៃ2សៀមរាបខែ10ហ៎20ដូចគ្នាឯនោះ21 22ប៉ុណ្ណឹងដូចគ្នាតែបងអាមកមកយ៉ាងហ្នឹងផងតែបងចាំជួយពីទៅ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 បងប្អូនសូមកុំបាក់ពណ៌គ្រឿងសក្ការៈបូជាទៀតណាសូមអធិស្ឋានទៀតថតបានប៉ុន្តែហាមឈឺស្គាររុរើណាអឺវាស្អាតទៅបេះតាក់ឯងបានទេណាបើខាងសភីតាជួយមើលទៀតណាណាសូមណាសូមជួយសម្រួលសរៀបចំឲ្យបានស្អាតទៅទៀតបងប្អូនណាដែលយើងនៅកម្ពុជាថ្ងៃស្អែកមួយថ្ងៃទៀតគឺថ្ងៃស្អែកយើងមានប្រតិភិសម្ពោធជីវៀននិងវេទការប្រាក់ទៀតអឺថាចាប់ប៉ុន្តែហាមរុះរើរបស់គេទៀតណាហើយសំការពីទ្រព្យសម្បត្តិតខ្លួនទេណាណាហើយកាបនវេបការប្រាក់ហើយយើងយកអាចជើងបនវេបការប្រាក់បានថាតែព្រះអង្គម្ចាស់លោកបានប្រសិទ្ធីនៅទឹកពីគ្រឿងទាំងអស់នេះយកហើយទេណាសូមយកទៅប្រើដល់ណាការគោរពការស្រឡាញ់របស់ខ្លួនទៅលើណាចាំសូមណាសូមអធិស្ឋានទៀតដាក់ទៅអូយចារថ្ងៃទី22នោះក៏បងប្អូនលោកតាមកច្រើនណាស់បងប្អូននេះ
ហើយទៅបនការប្រាក់ហើយមិញវេបការប្រាក់ណាបងប្អូនហើយឥឡូវនេះមនុស្សច្រើនណាស់បងប្អូននៃទិដ្ឋភាពនេះវិញបងប្អូនគឺនៅកន្លែងរហ័តទឹកណាកន្លែងនេះគឺបន្ទាប់ពីព្រះអង្គបាននិមន្តនិយាយតាក់ទងរឿងការងារនៅម្ដុំរហ័តទឹកនោះរួចព្រះអង្គពេលយប់ហ្នឹងព្រះអង្គក៏បាននិមន្តដើម្បីមកជួបពុទ្ធបរិស័ទនៅកន្លែងរហ័តទឹកនេះបងប្អូនចឹងហើយនេះបងប្អូនទៅទស្សនានៅវីដេអូដែលព្រះអង្គបាននិមន្តបកផ្លិតជូនពុទ្ធបរិស័ទនៅតាមរហ័តទឹកហើយព្រះអង្គនឹងនិមន្តចំពោះទៅខាងស្ពានបុរាណទៀតណាបងប្អូនចឹងសូមបងប្អូនទៅទស្សនាទាំងអស់គ្នាចំណែកលោកយាយនេះវិញក៏រត់ពីចំណាយដោយសារឃើញព្រះអង្គនិមន្តតាមនេះក៏អត់ក៏មានចិត្តចេះថ្លាដើម្បីយកភេសជ្ជៈដើម្បីយកមកប្រគេនព្រះអង្គចឹងណាបងប្អូនអានេះដែរគឺទិដ្ឋភាពដែរលោកយាយបានយកភេសជ្ជៈដើម្បីមកប្រគេនព្រះអង្គយ៉ាទេបងណាយើងយួរឡើងហើយថងមិនចាក់ញ៉ាអីម៉េចអីណាចូលតាមបងណានៅលើនេះនៅតាមផ្លូវចូលទៅវត្តគឺនៅដែលមានលោកយាយលោកតាច្រើនច្រើនថ្ងៃនេះក៏នៅច្រើនថ្ងៃបុណ្យបញ្ចប់ហើយអញ្ចឹងណាបងប្អូនអ្នកប្រាប់ហើយគាត់ទើបតែមកអញ្ចឹងណានៅថ្ងៃនេះភាពនៅខាងក្នុងគឺលោកយាយគាត់នៅរងចាំព្រះអង្គទៀតណាបងប្អូនថ្ងៃពេលរសៀលហ្នឹងពេលរសៀលហ្នឹងច្រើនហើយនៅកន្លែងនេះវាត្រជាក់ដោយសារមានដើមឈើមានអីចឹងណានេះនេះត្រជាក់ច្រើនលោកយាយខ្លះគាត់ទៅមកអីចឹងណាបងប្អូន
មាននិយាយឲ្យគាត់នៅច្រើនច្រើនហើយនៅច្រើនច្រើនមកបងអ្នកនៅជាតាបាត់នៅរងចាំហើយនេះខាងនៅមុខអាស្រមលោកតាសួងក៏មានច្រើនដែរបងប្អូនជាលោកតាគាត់មកជុំគ្នានៅកន្លែងនេះដោយសារនៅនេះមានដើមឈើត្រជាក់ទៀតដល់ពូបងប្អូនត្រជាក់ហើយខាងនេះគឺសាលាឆាន់ដែលទំធ្វើនោះទៅធ្វើឲ្យបានច្រើនអូជើងសោI'm going to go to the hospital.